Oh, my God.
fire the lamp. Oh, cukup. Tendangnya kan tua terang. Oh, tai, tai terang. Kau cuek. Hey!
ជំរាបសួរពុកម៉ែបងប្អូនបាទជាចុងក្រោយនៃវីដេអូគឺសូមជូនវីដេអូចុងក្រោយមួយពីការប្រកួតរវាងរិនដេវីតនិងខេមចាន់បាទនៅក្នុងកម្មវិធីរ៉េតអានពួកគេធ្លាប់ជួបគ្នាមកលើកកាលពីលើកមុនដែរគឺនៅកម្មវិធីថ្នាក់ជាតិបាទដែលកាលនោះរិនដេវីតចាញ់ពិន្ទុខេមចាន់ហើយលើកទី2នេះគឺនៅក្នុងកម្មវិធីរ៉េតអានអីបាទហើយក្នុងកម្មវិធីរ៉េតអាននេះគឺ រិនដេវីតត្រូវបានខេមចាន់វាយឲ្យដួលបីដងត្រូវអាជ្ញាកណ្ដាលប្រឈប់បាទដោយសារកណ្ដាប់ដៃរបស់ខេមចាន់អញ្ចឹងយើងចាំមើលទាំងអស់គ្នាថានៅក្នុងកម្មវិធីពាក់កណ្ដាលប្រាច់ប្រត់នៃកម្មវិធី ISI ថាតើជាយ៉ាងណាបាទសិនជាបងប្អូនយល់យ៉ាងណាអ្នកណាមានសង្ឃឹមអាចឡើងវគ្គប្រាច់ប្រត់បាទសូមជួយខមមិននៅខាងក្រោមវីដេអូនេះផងបាទសូមអរគុណ